ឧបត្ថម្ភធំដោយ Cetel Ovaltine ញ៉ាំ Ovaltine រាល់ថ្ងៃដើម្បីសុខភាពរឹងមាំនិងឆ្លៀវវៃ Scott Pride Scott Pride អាចកំបាំងសម្រាប់មេផ្ទះសម័យថ្មី Pesce Ice Ice Water Fun ជម្រាបសួរស្វាគមន៍មកកាន់កម្មវិធី Yummy Mission ឬ Pesca Camp ឆ្ងាញ់ឆ្ងាញ់នេះគឺជាសប្តាហ៍ថ្មីដែលយើងខ្ញុំទាំង3នឹងត្រឡប់មកជួបលោកអ្នកហើយនឹងមាន Pesca Camp នៅក្នុងការបន្តស្វែងរកមុខម្ហូបឆ្ងាញ់ៗសម្រាប់អស់លោកអ្នកហើយអ្វីដែលសំខាន់គឺយើងនឹងនាំលោកអ្នកទៅភ្លក់នៅរសជាតិដែលមានម្ហូបឲ្យជួយរសឆ្ងាញ់ឆ្ងាញ់មែនទែននៅក្នុងប្រទេសកម្ពុជាបងនិយាយទៅភ្លក់អត់ចេះចាប់ចេះហើយទេឲ្យតែថានដឹងថាកន្លែងណាថ្មីម្ហូបអីឆ្ងាញ់អីហ្នឹងគឺហើយជាមួយនឹងការបេសកកម្មនេះផងដែរជួបជាមួយនឹងបងឆៃក៏ដូចជាញោមតេងហួរហើយនឹងម៉ាក់យាយក៏ស្មាម៉ាក់យាយដដែលលើពីព្រោះអីថ្ងៃហ្នឹងរៀងម៉ូតបន្តិចមានតែមើលកុនណាតែញ៉ាំម្ហូបដែរតែតេងហ៎មានមើលកុនណានេះទឹកគេផឹកពេលយើងដើរហត់ទៅតែខ្លួនទៅណាធម្មតាកម្មវិធីយ៉ាំមីមីសិនធម្មតាយើងអូមែនទេហ្នឹងឯងតាមខ្លួនយើងមកមានកម្លាំងពេលថតពេលដែរឆុងឲ្យម៉ាក់ឆុងឲ្យអត់ចេះឆុងឲ្យចំណាស់ហ្នឹងឲ្យម៉ាក់ឆុងឲ្យទៀតពេលយើងងើបទៅងើបតាន់ម៉ាក់រៀបចំឲ្យចឹងណាអូខេតែនិយាយនៅក្នុងសប្តាហ៍ថ្មីប្រហែលជាអស់លោកអ្នកកំពុងតែទៅរង់ចាំថាតើយើងខ្ញុំទាំង3នឹងធ្វើការស្វែងរកនៅហាងណាមួយដែលមានមុខម្ហូបឆ្ងាញ់សម្រាប់អស់លោកអ្នកពីអ្នកចង់ញ៉ាំអីខ្ញុំចង់ញ៉ាំរបៀបឆ្អឹងជំនីសាច់ជ្រូកសាច់មាន់អីចឹងណាបងខ្ញុំថ្ងៃនេះចង់ញ៉ាំបបសត្រីខអេតាមខ្ញុំមួយថ្ងៃអត់ខអីចង់ញ៉ាំបបសត្រីខមនុស្សចង់ញ៉ាំហ្នឹងពីអ្នកនេះឲ្យទៅដល់ពេលកម្មវិធីគឺមិនដឹងជាកើតឆ្នាំអីឆ្លោះគ្នាឬមុខម្ហូបតែរហូតបាទបបាជាបានសុំឲ្យដូរនេះចាញ់មកខ្ញុំក៏ទៅពេញចិត្តហ្មងតែនិយាយទៅបើថាដកគាត់មានតោះខអីហ្មងតែឆ្លោះគ្នាក៏ដកទាំងពីរហាមដោះអូននេះតែឆ្លោះគ្នាក៏ដកទាំងពីរអូខេឡើងនេះបាទឥឡូវនេះយើងឡើងទៅកាន់កង់3របស់ Yummy Mission សិនដើម្បីធ្វើការសេរូនៅមុខហូបឆ្ងាញ់ៗរបស់លោកអ្នកហើយខ្ញុំឡើងកង់3ខ្ញុំហ្មងជួបអូខេសំខាន់គឺខ្យល់អាកាសល្អអូខេតែទាំងអស់នេះលោកអ្នកស្វែងរកហាងជាមួយយើងសិនមកគ្នាសុំជួយអូខេតែស៊ីជុនឥឡូវនេះយើងបន្តដំណើរទៅស្វែងរកមុខហូបឆ្ងាញ់ឆ្ងាញ់មានអ្នកចូលចិត្តមាន់អាំងអ្នកចូលចិត្តឆ្អឹងជំនីមានអ្នកចូលចិត្តបបរសបបរសថៃខខាងស្អីបោះសើនឹងអត់ជាប់ទេថ្ងៃនេះម៉ាក់ខ្ញុំថាជិះញ៉ាំបោះសើមកនឹងគេញ៉ាំពេលល្ងាចអឺឬក៏ញ៉ាំពេលយប់ម៉ោង2ព្រឹកកូនជួយចាត់ដើរលេងច្រើនមកអត់ឲ្យគ្នាតាំងសើមួយថ្ងៃអញ្ចឹងអូខេតោះយើងទៅដល់គ្នាសុំជួយមកអូខេមានអ្នកចូលចិត្តចឹងជានីមានអ្នកចូលចិត្តបបោះសើហើយក៏មានអ្នកចូលចិត្តគ្រឿងសមុទ្រដែរជាពិសេសបងប្អូនចូលចិត្តគ្រឿងសមុទ្របងប្អូនតាមគេថាក៏ប្រហែលជាចង់គ្រឿងសមុទ្រដែរឥឡូវនេះគិតមើលមិញហ្នឹង search មើលទៅដូចជាមានហាងមួយដែលមានម្ហូបឆ្ងាញ់យើងមើលតាមបងប្អូនហ្នឹងគឺអត់ចោះចំណងគេហ្មងញ៉ាំអត់ត្រូវមួយអូវិនទីនហ្មងគេញ៉ាំបានគ្រប់កន្លែងដែរគ្រប់តែកន្លែងហ្នឹងអូវិនទីនគេគេលោកមុខហូបរបស់ខ្ញុំដែររើសទៅត្រូវជាងចឹងណាគេថែមអូខេអ៊ីនធឺណិត 4G របស់ Cetel លឿនមែនតើភ្លាមឃើញភ្លាមអូខេដូរមែនលឿនមែនមានហាងមួយដែលមានគ្រឿងសមុទ្រមានក្តាមមានបង្គាធំធំវ៉ាវមានសាច់អាំងរបស់សេងហួរបបក៏មានដែរឲ្យម្ចាស់ហាងដាំឲ្យញ៉ាំនែឯងនៅផ្ទះបាយទៅបាយបាយអូខេឥឡូវសម្រាប់ណាទៅប៉ុណ្ណឹងបានទេអូខេមានហាងមួយដែលមានឈ្មោះថា Best Food ដែលនៅទីនោះគឺមានសាច់អាំងមានឆ្អឹងជំនីមានមាន់អាំងហើយមានសំខាន់គឺគ្រឿងសមុទ្រអូ Best Food មិត្តភក្តិខ្ញុំអត់តែនិយាយច្រើនណាថានៅក្នុងកណ្ដងកណ្ដងណាបងអូខេដូចជានៅផ្លូវស្ទឹងមុខបាទធម្មុកមានកន្លែងមួយត្រូវបត់ស្ដាំអូខេចេញដំណើរទាំងអស់នេះសុំចេញបាទអូខេ
ឥឡូវនេះយើងកំពុងតែនៅលើផ្លូវកម្ពុជាក្រោមបើមើលតាម map គឺដល់ផ្លូវ261យើងត្រូវបត់ស្ដាំនោះខាងមុខដល់ហើយដល់ហើយបត់ស្ដាំអូខេបាទឥឡូវយើងបត់ស្ដាំហើយវ៉ាវអូខេបន្តមកទៀតដល់ផ្លូវទី1យើងបត់ស្ដាំគឺផ្លូវ122លឿនអីអ៊ីនធឺណិតលឿនអូ 4G បោះសិតតែលឿនបត់ស្ដាំយេចដល់ហើយចដល់ហើយបត់ស្ដាំញ៉ាញ់ហ្មងមែនច្បាស់ហូបច្រើនមុខណាស់ធំខ្លះណែគ្រឿងអាំងមកដល់ជួយហ្មងអូខេមន្តែទីលោកនេះនឹងបានជួបជាមួយនឹងការភ្លក់មុខម្ហូបជាមួយយើងខ្ញុំទាំងអស់គ្នានៅក្នុង Best Food នៅពេលនេះកម្មវិធីរបស់យើងសូមសម្រាប់មួយផ្លែតើស្វាគមន៍ជាបន្តក្នុងកម្មវិធី Yummy Vision ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ឥឡូវនេះយើងបានមកដល់ភោជនីយដ្ឋាន Best Food ដែលនេះគឺមានអាហារជាច្រើនមុខសម្រាប់បងប្អូនហើយក៏ប្រហែលជាបងប្អូនកំពុងតែទន្ទឹងរង់ចាំចង់ភ្លក់មុខម្ហូបឆ្ងាញ់ឆ្ងាញ់ជាមួយយើងខ្ញុំទាំងអស់គ្នានិយាយទៅដើម្បីកុំឲ្យយូរគឺខ្ញុំសូមនាំអ្នកទាំងពីរអត់និយាយទៅអត់យូរយូរទៅដល់អត់មានធំហូបធំញើសសាច់ហូបខួរអត់ទេខ្លាំងក្រអូបដែរខ្ញុំធំមកយាយច្រើនជាងជាពិសេសហ្នឹងគឺខ្លួនយើងកែវតែហ្នឹងមកម៉ៅនេះធ្វើមកយាយម៉ូតមកយាយខ្ញុំជួយគ្នាតោះដល់ម៉ោងញ៉ាំចូលក្នុងទាំងអស់គ្នាសុំជួយអូយបាទនៅចិត្តនេះក្តៅបន្តិចប៉ុន្តែសំខាន់គឺក្លិនឈ្ងុយមន់នេះមន់នេះមន់នេះគេបងមន់ស្រែនេះឈ្មោះអីគេបងប្រចាំហាងនេះមន់ពួកអូមន់ពួកខេត្តសៀមរាបហ្នឹងណាអូបាទអញ្ចឹងបានឈ្ងុយថតទៅញ៉ាំណាបាទសំភ្លក់ហ្នឹងមួយបងណាបងសំមួយទាំងមូលហ្មងមកណាអូខេមួយគេមិនឲ្យជិត3នាក់អូ3នាក់3នាក់អូខេបន្តទៀតទេសជននៅខាងមុខយើងមានគ្រឿងអាំងបាទអូខាងមុខនេះគឺសុទ្ធសឹងតែជាគ្រឿងអាំងអូឈ្ងុយមែនតើបាទឈ្ងុយនេះក្តាមអាំងស្រស់ស្រស់ណែបងមិនដែរខ្ញុំណែលក់អត់លក់ឲ្យអ្នកទិញអូអ្នកលក់អត់ស្អាតអត់ញ៉ាំទេចាំចាំចាំបានអ្នកក្តាមខ្ញុំជួយញ៉ាំក្តាមណាបាទក្តាមនេះក្តាមស្រស់មានអានេះក្តាមស្រែមែនបងក្តាមសមុទ្រអូក្តាមសមុទ្រនេះក្តាមសមុទ្រតែមានប្រឡាក់គ្រឿងហ្នឹងមែនទេមានយើងមានលាបគ្រឿងនឹងតិចតិចបងអូមានលាបគ្រឿងតិចបាទអ្នកលក់អីអ្នកលក់អីអ្នកលក់ម៉ូដែលបងគេអើមកម៉ូដែលបាទអាំងសាច់ចឹងទៅរមតែអញ្ចឹងយើងកំងមិនមែនកំងមន់មួយហើយអញ្ចឹងយកប្រកងកងឲ្យក្តាមទៅគ្រឿងសមុទ្រដងឥឡូវជំនាញនេះគឺពិសេសប្រចាំហាងមែនទេអូនបាទបាទលក់អាហ្នឹងទៀតយកអាហ្នឹងមួយទៀតចាំបាទមួយទំនោមតែសិតណាបាទសិតមកចកមកញ៉ាំ4នាក់អើអញ្ចឹងមកអញ្ញាយកបីចកអូខេបាទនេះគឺជាគ្រឿងអាំងដែលតែជួនបានឃើញហ្នឹងគឺមានតៅហ៊ូមានស្លាបមលមានបង្កងមានសាច់ជ្រូកប្រឡាក់មាននេះគឺជាឆ្អឹងចំណីគឺអាំងទាំងដុំតែម្ដងហើយមួយទៀតគឺមានក្តាមអាំងនេះគេដែរបងប្អូនបាទហ្នឹងសាច់មន់បងសាច់មន់ណាអូតំដងតៅហ៊ូតៅហ៊ូមិនចម្លែកមែនតៅហ៊ូមិនបានដុំចម្លែកមែនប្រហាត់តែមែនទេប្រហាត់តៅហ៊ូចម្លែកមិនត្រូវមិនបានចម្លែកតៅហ៊ូគឺចម្លែកហាឥឡូវយើងមើលយ៉ាងណាមកគេតៅហ៊ូតៅហ៊ូឆុងឆុងឆាបាយមានមែនអញ្ចឹងណាតៅហ៊ូនឹងគេហៅតៅគូឆុងឆុងតៅគូនេះតៅហ៊ូ
ហើយបាទបាទបោតច្បាស់សួរអ្នកលក់ខ្ញុំទៅមកនេះសាច់កណ្ដោលអូមែនសាច់មន់អូសាច់មន់ស្លាប់អូតែប្រកែណាចេះគេបើស្លាប់មន់ទៅហាន់ចម្លៃចម្លៃអញ្ចឹងគេមិនឆ្ងល់សំខាន់ចេះស្លាប់មន់គឺគេពុះជាពីរហើយគេហែកសាច់វាអញ្ចឹងມັນមើលទៅមានរាងខ្លែកជឿហ៎បាទដើម្បីស្រួលញ៉ាំយ៉ាប់សាច់កណ្ដោលអូបងខ្ញុំដឹងគ្រឿងម្ហូបសិនខ្ញុំធ្វើអ្នកចម្រៀងបានខ្ញុំមិនធ្វើអូខេបាទខាងមុខទៀតគឺយើងមានម្ហូបពិសេសមួយទៀតប្រចាំហាងតែសិជនប្រហែលជាអ្នកចូលចិត្តគ្រឿងសមុទ្រគឺធានាថាឃើញហើយដឹងតែឃ្លានតែម្ដងសូមជឿអ្នកនេះបាទនៅទីនេះបាទបាទនេះគឺជាមុខម្ហូបពិសេសមួយទៀតអូបាទបងចាសុខសบายបងបាទសុខសบายបងឈ្មោះអីដែរបងបេដឺចាបេដឺបេដឺអូឈ្មោះ nickname ដែរអីឈ្មោះហ្នឹងមិនអាចសរឿនសមចេះថាឈ្មោះប៉ិតឈ្មោះអីបងបងសុខណាអូឈ្មោះចម្លៃចម្លៃមែនបងមកតៃណាបងសុកវ៉ៃណាណាតកែបងបាក់ស្ដីអូបាទនេះគឺជាបបរមីដែលមានដាក់ទឹកសុកបាទចាមានកំងជមីក៏បានមានសួរក៏បានបបរក៏បានបាទរូបមន្តនេះបងជិះមកពីណាដែរពីតកែអូតកែក៏ប្រាប់ហ៎ចានេះបបរនេះតាមពិតទៅបងបងមើលយើងកាលពីមុនឡើយយើងបបរយើងត្រូវដាំជាមួយទឹកអីទៀតតែម្ដងតែឥឡូវនេះគឺគេធ្វើឲ្យខាប់ចឹងសិនបងណាដើម្បីកុំឲ្យវារិចបបរទៅហ៎អូចឹងងាយស្រួលចឹងមកអ្នកលួយចេះឆ្ងល់បបរក៏មកស្មានណាបានស្មានណាតាមពិតគេបបរខាប់ចឹងហ៎មិនគេដាក់ទឹកសុបក្រោយហើយកម្ដៅមកតង់ពីលើទៀតហើយបានយើងបងសាច់ចូលបងបងបងឈរធ្វើយូរយូរម្នាក់ឯងចឹងដែរគាត់ថាចង់មានដៃគូស្រីអីជួយធ្វើមហូបអីមួយមានណាចាំកាប់ធីមហូបកាន់ធីមហូបអូសុំបាទមកខាងជំរឿនប្រធានភូមិនិយាយទៅជំរឿនក៏សមាធិនេះសាច់ជិះមកសាច់អូមានសាច់ចិញ្ច្រាំអូបាទសាច់ជ្រូកចិញ្ច្រាំបន្តមកទៀតគឺមានបន្លែអូបាទបន្លែនេះស្រុកហើយមែនទេបាទមានតកួនសំបន្លែច្រើនមានសំបន្លែច្រើនសាច់តិចបាទញ៉ាំបន្លែច្រើនសុខភាពល្អតែបបងនឹងមានសាច់ដូចជាបកងក្តាមហើយស្ទឹកមួយទៀតណាថើអត់ពូបងទៅកំពិតគាត់ត្រូវដាក់បកងឲ្យពីមិញគ្រាន់លើតែពូដកមួយចេញបាត់ឥឡូវដូរដាក់សាញ់ច្រាំជំនួសវិញគុណនេះបាទបងក៏ឈួតតែងតាប់ហ៎មួយគេមិនឃើញបាត់តែងតាប់មកបេដឺអូបេដឺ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 អឺបេដឺអូបេដឺជាជំនាញចុងភៅយូរនៅបងយូរបង5ឆ្នាំបាទអូតាមពិតមកគាត់ឲ្យគាត់រៀនប្របាំហ៎តែពេលគាត់បង្ខំចេញមកធ្វើម្ហូបវិញទៅចេះតែមានសំខាន់មិញមើលដៃហងព្រោះទៀមហ៎ញ៉ាំញ៉ាំញ៉ាំបងញ៉ាំអូយអានបងសូកោសមាញ៉ាំវែកហ៎អត់ញ៉ាំមិនទៅបាយញ៉ាំចុះចាទីនេះជាចែកទេនៅក្នុងការចំអិននេះទៅនេះប៉ុន្តែមិនតន់តំណងទេនៅថែមអ្វីដែលពិសេសគឺបង្កងរួមជាមួយនឹងក្តាមធានាថាបងប្អូនធានាថាឆ្ងាញ់នេះផ្សិតចំបើណាស្មានតែដាក់ឆៅនេះនេះគេដាក់ឆៅណាបងណាគ្រប់ផ្សិតត្រូវការពេលចំអិនបាទពេលណាមិនគេបង់បកងចូលបងកុំបញ្ញាពេលគេមិនតន់ដល់ពេលបកងចាំមកគេបង់បកងគេទៅហ្នឹងដាក់បកងហ្នឹងពូមីសួរផងខ្ញុំមីផងបងឆៃនឹងមិនដាក់បកងហើយព្រោះមើលមកគ្នាអត់មានលុយដាក់អត់អត់ឲ្យលុយឲ្យដែរណាអូហឿងណាអូដល់បងពីដែរបងចិត្តល្អតាបងនេះបកងយើងទាំងកំងគេក៏យើងដាំចិញ្ចឹមខ្លួនឯងហ្នឹងដាំយកអត់អត់យកឯងធាត់
បាទមិនផត់បាពោះមែននិយាយហើយញ៉ាំច្រើនដល់រហូតចាំមានបកមានក្តាមឥឡូវបងអាចដាក់ខ្លះទៅបកខ្លះក្តាមខ្លះក៏បានដើម្បីបងប្អូនមើលយើងបានឃើញពេលដែលយើងញ៉ាំជាមួយបកនិងក្តាមតើរសជាតិវាបែបម៉េចបាទតែបងហ្នឹងបើដកបកចេញត្រូវពួកអីតាមផ្លូវក៏សម្រាប់ថាញ៉ាំបបរមួយថៃខឯងអត់មានបកត្រូវតែចង់បបរអត់ទេអត់ទេអត់មានម៉ៅម៉ៅមួយអត់ទេខ្ញុំគ្រាន់តែនិយាយចឹងតែត្រង់ថាមកឃើញមុខមកហូបចឹងណាត្រង់ហើយហើយបងអូតែនោះតែក្តៅមែនតើអូចេះចៅអូអូហើយឲ្យពួកខ្ញុំហ៎អូខេអានឹងត្រូវបងលើកឲ្យឬលើកខ្លួនឯងបានបងក៏ស្មើលើកយកខ្លួនឯងមកចឹងអាក្រក់ក្រក់ឲ្យខ្ញុំលើកខ្លួនឯងខ្លះទៅប្រុសនេះអាក្រក់ឲ្យសើបកងឯក្តាមនេះមួយនេះមានដងកាន់ទៅទៅឲ្យតួឯងយើងលើកអាតួឯងមួយហ្នឹងមកអូខេចឹងបងលើកឲ្យណាអរគុណបងអូខេឥឡូវនេះយើងបានកំងសាច់អាំងយើងបានកំងមាន់បកតែមើលក្រោយហើយនៅតាក់បងលើកឲ្យខ្ញុំខ្ញុំចាំភាសាចាស់ចេះមានមកខ្ញុំចិត្តនឹងឯងទីកោនេះគឺថាអត់ចាំគេលើកឲ្យទេគឺចាំយកខ្លួនឯងបងមើលងាញ់គាត់ថារបលពេកខ្ញុំជួយបៀកគ្រឿងលៀបគ្រឿងអីបានគាត់ថោបងប្អូនផ្សិតមុនអាំងប៉ិនកោដៃគ្រាន់អាំងឲ្យប៉ិននេះអូបោកប្រាក់គេហ្នឹងនេះគេហៅថាផ្សិតធម្មជាតិស្វាត់ចឹងហើយតែស្វាត់ចឹងឆ្ងាញ់ណាបងមួយណាដែលខ្ញុំអាចលៀបគ្រឿងបានគ្រឿងនេះមើលទៅដូចជាផ្សេងខ្សោឬមួយក៏ស្កអូនបងជួយប្រាប់តិចអូវិញឆောင်းតែមើលក៏ដឹងវិញឆောင်းមកហូបឥឡូវគេប្រើវិញឆောင်းដើម្បីបន្ថែមរសជាតិឲ្យឆ្ងាញ់បាទនេះលៀបផងក៏សម្រាប់ធ្វើការបត់អត់ខ្ញុំមានពណ៌នឹងស្រាប់ឯងមិនត្រូវការបកាយលឿនមែនណាចានសុំចានអូចាក់ឧទាហរណ៍ហ្នឹងយើងលៀបហើយយើងចង់ទៅលៀបផ្ទះនេះអត់បានទេអត់បានទេបងលៀបមិនអូបងឆៃខ្លះខ្លាយមើលឃ្លៀនមែនបងនេះឥឡូវណៃចែកវិញណៃចែកណាគេច្រើនជាងចូលចិត្តណាគេជាងតែហ្នឹងខ្លាញ់ខ្លាញ់ហ្នឹងឲ្យសិង្ហួរមកសាំងហ្នឹងតែរួយឲ្យនេះទៅបកងបកាខាងឥឡូវណៃមើលទៅណៃចង់ឲ្យទៅណាគេទៅចិនទៅទៅបោកបោកមែនតើចាបកងក្តាមគេអត់ឲ្យទេណាបកងឲ្យញ៉ាំតែស្អាតញ៉ាំប៉ាញ៉ាំបាយស្រួលផងអញសម្រាប់ចិត្តលើកចោលលើកចោលអូសេងហ៊ូមកវិញមកវិញតែមកវិញតែវាមិនដែរណាជួយចាំមួយថ្ងៃអត់មានឲ្យខាងនេះវាមិនដែរមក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 បាយកៅទឹកអស់ហើយបាយកៅទឹកអស់ហើយកបោផ្លៃហងកុំមកកុំមកមកមិនថាបើបាយស្រុកមួយព្រមមកព្រឹកធ្វើណោបកាពីទៀតអូកាកាចិត្តខ្ញុំជួយចាំតាមចាឯកបោកបាត់ទូសាប់បាត់ទៅកៅមួយគ្នាមែនតែយើងអាចទុកចិត្តគ្នាបានហ៎មិនបាច់ទុកចិត្តខ្ញុំទេបងខ្ញុំមិនទៅទុកចិត្តដែរអាចអាចខ្ញុំដាក់អត់មានស្អាតទៅដាក់ត្រឡប់ចេះហ្នឹងហើយទេនិយាយថាចានធំឲ្យតែ2ឯងកងមួយទៅខ្ញុំបាន2ហ្នឹងដែរបងគេចានធំឯងដល់ទៅហឺដល់កោឯងយាយសុំទូគាត់ខ្លាចខ្ញុំអត់លុយឲ្យយាយដាក់ទី2ឲ្យតើហូតែខែសាញ់ហួរណាអរិសងសានទឹកនឹងគ្នាឯងហ្មងអូខេអរគុណអ្នកជួនឥឡូវនេះយើងបានគ្រឿងអាំងបានហើយហើយសម្រាប់ Facebook គាត់នឹងរៀបចំអាហារពិសេសជូនពួកយើងទាំង3នៅខាងលើឥឡូវទៅភ្លុំម្ហូបនឹងទៅមើលខាងលើតាតាមានមុខម្ហូបអីខ្លះសម្រាប់សប្តាហ៍នេះសុំជួយ Go
នេះគឺជាមុខម្ហូបដែលបងប្អូនចូលចិត្តមិនថាតើរសជាតិណាមួយទេនៅខាងមុខខ្ញុំបាននេះគឺហៅថាមាន់ពក់ដែលមានទឹកជ្រលក់រហូតដល់4ប្រភេទទី1គឺមានទឹកអំពិលប្រហុកអានឹងប្រហុកទឹកអំពិលទឹកប្រហុកបាទជូរមកមុខញ៉ាំតែម្ដងរីឯបន្តទៀតគឺកសាំងអឺមិនញ៉ាំបាយមុខខាងនោះទេបាយមុខខាងនេះទេញ៉ាំពីរនាក់បន្តនេះគឺមានខ្ញុំលេបទឹកមាត់រួមជាមួយនឹងទឹកជ្រលក់គឺទឹកត្រីបុកធម្មតាហើយមាត់នេះបងប្អូននៅខាងលើគឺដូចជាមានត្រងណាហើយបងខ្វងគ្រឿងបាទម្រេចខ្ចីអូនេះគឺខាងប្រឡាក់ជាមួយនឹងម្រេចខ្ចីតាំងមើលមិនចេញក្រងណាអត់ទេពេលអាំងដែរចេញតែក្រងបាទបន្តមកទៀតបងប្អូននេះគឺជាមីស៊ុបដែលយើងមានមីស៊ុបកណ្ដាលបាទបន្តទៀតខាងកូនសមាវិញម្ដងចាអូយខាងខ្ញុំច្រើនណាចានេះគឺជាមីសួរបកងចាហើយនេះយើងអាំងឯហ្នឹងចានេះក្ដាមនេះមឹកហើយអ្វីដែលសំខាន់នេះគឺអឹងចំណីជ្រូកអាំងបន្តែមុននឹងអាំងហ្នឹងគឺគេយកចំហុយសិនតែកន្លែងហ្នឹងហ្មងបាទកន្លែងហ្នឹងថ្លៃកន្លែងហ្នឹងហើយសំខាន់នឹងគេមួយទៀតនេះអូចាប្រគាចាតាប៉ុតមហូបមិនសូវហ្មងតែតែគួរស្អាតចានិយាយទៅធ្វើឲ្យអ្នកទាំងអស់គ្នាមើលមកគឺ fresh ហ្មង fresh best food is the bestបាទអង់គ្លេសរហូតចឹងគាត់មានភាសាយីម៉ោងរៀនដល់ដៃចូលសាលាហ្នឹងជាអង់គ្លេសសបើមិនសំបើបន្តិចមកព្រោះឯងក្តៅចិត្តហីឲ្យចង់សម្លាប់ហ្នឹងហ្នឹងហើយបន្ទាប់ពីបោះកោសមាហើយមកដល់ខ្ញុំនេះគឺបបរបកងដែលក្តៅក្តៅភ្លាមភ្លាមហើយជាមួយនឹងប្រផិតប្រផៅបាទហើយនេះគឺងាវនេះមិនមែនគេយកដៃបោកឯណាជាយសិកបោកគេមានប្រដាប់បោករបស់គេនិយាយទៅពីណាគេរបៀបគាត់អត់ទៅអត់ចូលចិត្តបោកងាវអីមកជើញមកបេសពូនមកគេបោកឲ្យស្ទះជ្រក់ឆាច់អូអញ្ចឹងញ៉ាំបងបងគាត់ថាគាត់ឈឺដៃគាត់ពិការដៃគាត់អាចញ៉ាំបានដែរមិនចាំបាច់បោកមានអ្នកបោកឲ្យអញ្ចឹងបាទបាននិយាយតែខាងនេះបងប្អូនរបស់យើងដែលគាត់ចូលចិត្តញ៉ាំគ្រឿងសមុទ្រដែលគេបោកឲ្យស្រេចស្រេចនេះសូមបង្ហាញទស្សនជនតិចសិញមួយបាទនេះគឺជាងាវដែលបានបោករួចស្រេចហើយអញ្ចឹងមានន័យថាយើងមកគឺយើងញ៉ាំតែម្ដងដែលមានទីទូទៅតាមច្បាប់របស់យើងកាលណាដល់លោកមុនអញ្ចឹងមិនចេញលួចេញលួអត់អូខេតែសិជននេះគឺជាការបង្ហាញនៅមុខម្ហូបមួយសម្រាប់របស់លោកអ្នកឥឡូវនេះដល់ពេលដែលត្រូវភ្លក់ជាមួយយើងខ្ញុំទាំងអស់គ្នាចាប់ដើមឥឡូវយើងចាប់ដើមពីមួយណាមុនអូខេខ្ញុំសូមបងមុនអូខេឥឡូវខ្ញុំមានវិបត្តិធ្ងន់ណាអានេះបាក់ញ៉ាំញ៉ាំមិនមានតែកាន់មួយហ្មងអូខេមានវិបត្តិក្បត់នេះមិនទុកឲ្យពីរអ្នកយើងឈ្លោះគ្នាណាទុកឲ្យហាន់ឆ្អឹងជំនីតែខ្ញុំមើលទៅដាក់សង្ស័យឲ្យហេតុគេមានក្បត់ហើយគេក៏មានស្រោមដៃឲ្យពាក់ដែរអូសំដៃនេះពាក់ទៅពេលទៅទៅទឹកបន្តទេពាក់ស្រួលពេលយើងត្រូវការហើយអូនេះស្រោមដៃគេដាក់ឲ្យបងទាំងពីរស្រួលពេលចូលទុកទឹកមកចាំបាច់កាន់អត់ទេមែនទេនេះសម្រាប់ពេលយើងញ៉ាំយើងពាក់ទៅដើម្បីអនាម័យបើមិនមកយើងចង់ហៃសាច់មកឬនិយាយថាឆ្អឹងជំនីបើកោសម៉ាអែងថាខ្ជិលខ្ជិលទៅគាត់ហាន់នឹងមហោខ្លាញ់នឹងស្រោមដៃនេះទៅចុះមិនមានស្រោមដៃអស់មួយណាបើដល់ពេលយើងខាតឥឡូវភ្លក់មុខម្ហូបទាំងអស់គ្នាជាមួយយើងខ្ញុំទីមួយគឺមីស៊ុបក្តាមសំភ្លក់ទឹកស៊ុបមុនគេចំណែកខ្ញុំពាក់សំដៃកាន់ពីហោរបស់គូឲ្យចង់ញ៉ាំមែនទេតែចង់ថាយើងពាក់សំដៃយើងញ៉ាំមីស៊ុបហ្នឹងហេចកទាំងអស់គ្នាមើលមកខ្ញុំខ្លាំងហ្មងសំដៃឲ្យកាន់សុំមកកាមេរ៉ាស៊ូមស៊ូមចិត្តឲ្យឃើញសំភ័សយើងស្អាតទេបាទប្រមាណជាតិប៉ុណ្្នឹងហ៎មែនយីអេណាបងនេះហ่าបើណាគេរបៀបធ្វើហ่าផ្ដាសាយអីមកមកត្រូវកៅរបៀបក្តៅខ្លួនកម្ដៅកម្ដៅអីហ្នឹងត្រូវហ្មងរបៀបຕ້ອງយ៉ាំជូរអែមអីហ្នឹងមកដៃលើក្បាលហឹម
អត់តញ៉ាំអីឲ្យពាក់លើដូចជន់ភៀខ្លួនហ្នឹងអូឡាយមែនតាអត់តញ៉ាំអីជិះឲ្យពាក់ដែរចាំដល់ពេលញ៉ាំមាន់មនុស្សមិនដៃចូលហាងឡើយមកបងញ៉ាំតែកដោលមានឡើងតុកតុកមិនសិនហ្នឹងហើយហ្នឹងហើយនេះថាចាអត់អីបងចានិយាយញ៉ាំឆាច់កាត់សិនចាំនិយាយចាចាំអស់ហើយណាអត់អត់ទេចាកាត់ឲ្យស្រួលសិនចាំនិយាយចាអូយកាត់ឲ្យនឹងវាឆ្ងាញ់នោះវាយកឡើងឆ្អឹងយានេះវាឆ្ងាញ់ចាំជំនីអេបាទមើលទៅមើលទៅបងឆៃគាត់កាត់សាច់ជ្រូកហ្នឹងគឺកំណុំហ្មងព្រោះឲ្យតុកកើអស់ហើយនេះនេះខ្លាញ់ច្រើនមែនតែនសម្រាប់ម៉ាក់យាយក៏សម្រាប់ញ៉ាំហ្នឹងម៉ាក់យាយឯងម៉ាក់យាយចាំងឯងមានជំងឺលើឈាមផងអូខេព្រោះចាំងចំណីទាំងអស់គ្នាចាបងប្អូនខ្ញុំច្រឡក់ឲ្យមើលណាជាយ៉ាងហ្នឹងបាទបែកហងចានជន់បើអឺនឹងមករងថ្ងៃហេមើលខ្ញុំម្ដងមើលមើលអឺស្នាក់តមកអូមាយកាត់ជុំនេះមុននឹងអាំងគឺយកទៅចំហុយឲ្យឆ្អិនតិនតែសំខាន់គឺរសជាតិពេលដែលអាំងគឺឆ្អិនល្អហើយរសជាតិបានចំហុយទីពីរគឺក្រៀមហើយឆ្ងាញ់មែនតើអូយកលងហ្នឹងណែទៀតហ្នឹងណាឃើញទៅຕົមមាត់បន្តទៀតគឺបងប្អូនប្រហែលជាចង់ភ្លក់ផាត់កផៅដែលមើលទៅទំនោរមែនតើគឺគ្រឿងសមុទ្រហ្នឹងហើយពួកអូសម័យចាត់ការមុនគេហើយថែមរបៀបហ្នឹងកប់មកណាំមកហ្នឹងហើយខ្ញុំហ្នឹងខ្ញុំសុំពីអូសមុទ្រនេះញ៉ាំតអើយផៅនេះគឺយើងមានរបៀបកូនបាយមួយចានអញ្ចឹងមកហូបគេឲ្យញ៉ាំមិនញ៉ាំមកហូបគឺញ៉ាំបាយស្ដាយតលាន់អីហ៎ទេយើងធ្វើជ្រុំឲ្យលាយមួយបាយតិចតើមានតខុសអីមិនដែរឆ្ងាញ់យំហ្មងឆ្ងាញ់ហ្មងអូខេសូមមួយទឹកងាវងាវនេះគឺសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំងាវដែលគេបកឲ្យស្រាប់ស្រាប់គឺនៅទីនេះគឺរសជាតិឆ្ងាញ់មែនតើយើងខ្លួនរបស់គ្នាអត់ឆ្ងាញ់ទេងាវហ្នឹងអត់ទេនិយាយមែនអត់ជាតិហើយមើលណាសំខាន់គឺខ្ជូរហ្មងកូនចានមួយលក់ពីរនាក់អូខេបន្តដល់វគ្គដែលត្រូវភ្លក់មន់ពិសេសដែលຕົកចុងក្រោយគេបាទអញ្ចឹងពេញចិត្តទីគេគឺកញ្ចោញឲ្យទៅសេងហួរសេងហួរមុខនេះកញ្ចោញញ៉ាំកញ្ចោញទៅខ្ញុំចង់ញ៉ាំសេមន់អត់មានអត់មានអូខេមានទឹកចលក់ទាំងអស់គឺមួយមុខគឺមានទឹកផ្អល់ទឹកប្រសាំងរួមជាមួយនឹងត្រីបុកបាទចាំខ្ទប់គេឡោះញ៉ាំជូរហ្មងបាទគឺទឹកចលក់ទាំង4មុខនេះគឺបងប្អូនអាចញ៉ាំទឹកចលក់មួយណាក៏បានដែរបងប្អូនពេញចិត្តឥឡូវនេះយើងដល់ពេលដែលចាប់ដើមភ្លក់ញ៉ាំទាំងអស់គ្នាហើយមុននេះយើងបង្ហាញទស្សនជនលើដល់ពេលយើងចាប់ដើមមកញ៉ាំនៅហ្នឹងលក់តាំងម៉ោងប៉ុន្មានបងទៅម៉ោង2ដល់ម៉ោង9យប់អូចុះបងខ្ញុំឧទាហរណ៍សុំស្គាល់តកែអញ្ចឹងម៉ោងថ្ងៃត្រង់អត់បាយទេសុំចង់មកបាទចាប់ពីហ្នឹងទៅអាចចាត់ការសួរនាំគាត់បានតែគាត់គិតលុយហ៎លុយជោស៊ីអត់យកលុយមកកាត់ខាងតកែចង់ស្គាល់ពីយើងគាត់សម្បត្តិតកែ
ែសុំលើទូរស័ព្ទមកអូនក្នុងសបិនសុំកាត់ខោទៅចាំឲ្យឆ្ងាញ់ទេឆ្ងាញ់ញ៉ាំច្រើនណាស់ទូតាញ៉ាំបបគាដូចញ៉ាក់ទៅមួយអូខេបាទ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 ជួយញ៉ាំមកអត់ទៅស្តាប់ញ៉ាំតែផ្ទះបាទបាទខុសបាទតែមែនតែនគេផឹកហើយនេះញ៉ាំបាយឆ្ងាញ់មែនតើមិនចាំគេដាក់បាយយើងអញ្ចឹងមកញ៉ាំគ្រប់នេះពងទាឆ្អឹងចំណីមកពិសេសគឺស្រួយឆ្ងាញ់មែនតើបន្តញ៉ាំទៅបាយយើង
ាទតែសិជនមហូបនៅទីនេះគឺឆ្ងាញ់ក្រុមមុខទាំងអស់បងប្អូនអាចមកសាកល្បងរសជាតិនៅក្នុង Best Food បានមិនត្រឹមតែប៉ុណ្ណោះសម្រាប់បងប្អូនដែលកំពុងតែទស្សនាតាមគេហដ្ឋានប្រហែលជាចង់ដឹងថាតើមុខមហូបរសឆ្ងាញ់នេះធ្វើដោយវិធីណានៅវគ្គក្រោយកម្មវិធីរបស់យើងនឹងបង្ហាញអំពីវិធីសាស្ត្រនៅក្នុងការចម្អិនមហូបពិសេសពី Best Food ទៅពេលនេះកម្មវិធីរបស់យើងសូមសម្រាប់មួយភ្លែតសិនបាទតែជាជូនក្រោយពីបានភ្លក់មុខម្ហូបជាមួយយើងខ្ញុំឆ្ងាញ់ឆ្ងាញ់អំបាញ់មីនេះឥឡូវនេះយើងលើកយកមុខម្ហូបមួយដែលមានឈ្មោះថាផាត់កាផាវដែលជាមុខម្ហូបដ៏ឆ្ងាញ់ដែលយើងភ្លក់អំបាញ់មិញហើយវិធីសាស្ត្រងាយៗក្នុងការធ្វើគឺជួបជាមួយនឹងបងចុងភៅនៅ Best Food វាសួរបងបាទអាចបង្ហាញពីវិធីសាស្ត្រក្នុងការចម្អិនដើម្បីយើងខ្ញុំអាចធ្វើនៅផ្ទះបានណាបាទបានដល់បងបានបាទដបងដាក់គេមុនបងមុនដបងគេបើយ៉ាងហោចដាក់ប្រេងឆាបាទទីមួយគឺយើងមានប្រេងឆាមកដបងអត់បើហ្គាសហ្នឹងបាទដែលតែឡាយកូនស្មាតហ្នឹងខ្ញុំជួយចិត្តមានសំណួរព្រោះមនុស្សសួរច្រើនគឺឆ្លាតយល់ទេមិនដែរព្រីឆែបន្តមកដល់ពេលដាក់ដៅស្ទះហើយគេដាក់អូមានខ្ទឹមសនឹងម្ទេសបុកបាទខ្ទឹមសខ្ទឹមសនឹងម្ទេសនេះគឺបុកចូលគ្នាតែម្ដងដោយសារតែបងប្អូនអ្នកចូលចិត្តហិលគឺឆាទៅឃើញតែពោហើយតែរសជាតិហើយឆ្ងាញ់ចឹងបងប្អូនដែលអត់ចូលចិត្តហិលបាច់ដាក់ម្ទេសហ្មងទេបងបាទបាទអូខេតែបងមកត្រឡប់យីឆានៅផ្ទះខ្លួនឯងគឺយើងច្រាមច្រាមយើងច្រាមដល់ពេលហើយបន្តមកយើងដាក់មឹកបង្គាបោមឹកបង្គាស្រស់ស្រស់ល្អមែនទេបាទអូខេបាទនេះជាវិធីសាស្ត្របាទនៅក្នុងការឆាជូនដល់បងប្អូនអស់នេះងាយងាយយើងអាចធ្វើបានដោយសារតែទឹកស៊ុបបងទឹកស៊ុបស៊ុបណែបាទអូហូគាត់ប៉ុណ្ណឹងឈ្ងុយអីគេបាទនេះបន្លែបាទខាត់ណាបាទផ្កាខាត់ណាបាទដាក់ខាត់ណាចិនអូខាត់ណាចិនបាទទូចណាបងណាបាទមិនកូនខាត់ណាឯណាបាទចឹងខ្ញុំរមមុខឯណាធ្វើខ្ញុំឆ្លក់មិញព្រោះឯណាឆាសោះដូចសាតាម្ទេសបាទឈួរបាទខ្ញុំមកផ្លឹកមកចាំមកត្រប់ឃើញឆាមួយចំនួនដែលមានពណ៌ម្ទេសក្រហមនោះគឺគេច្រាំម្ទេសជាមួយនឹងខ្ទឹមចូលគ្នាអូឈ្ងុយចុះនេះសម្រាប់អីគេដែរបងអានេះសម្រាប់យើងដាក់លឹកជូកយើងឆ្អិនហើយវាឆ្អិនហើយជូកយើងដាក់ចានធម្មតាមិនបាច់ដាក់ថាឈីស៊ីស្ពេនេះគេហៅថាអេភីវធំឯងមានការតាក់ទាញបាទសុំមកឆ្ងល់ក៏របៀបឆ្ងល់ចឹងគេកាត់លុយចាក់ឲ្យចេញលុយបាទឥឡូវនេះរសជាតិឈ្ងុយឯណាស៊ីហួរបាទពេលខ្ញុំញ៉ាំបន្តមកវាចិត្តឆ្អិនហើយយើងដាក់គ្រឿងចូលអូបាទចឹងឆាគេដាក់គ្រឿងមុនដល់ពេលនេះដាក់បាទបាទបាទនេះគឺជាគ្រឿងពិសេសណាបងណាបាទមានអីខ្លះដែរក្នុងនេះបងមានពេញខ្ចងពេញល្ងស្រាចិនស្គរប៊ីចេងពេញទឹកប្រទេសនឹងទឹកពេញប៉ោះអូចុះយើងដាក់ស្រាតបែបហ្នឹងអានេះអានឹងយើងក្រុមដាក់ម្សៃបាទនេះគឺជាគ្រឿងដែលធ្វើឲ្យឆាឆ្ងាញ់តែមានផ្សំរសជាតិដូចបងប្រុសអញមិញមានប្រេងល្ងមានប្រេងខ្ចងមានស្រាចិនមានពេញល្ងបាទហើយទឹកស៊ីអ៊ីវបាទស្គរប៊ីចេងអូខេបងកាជុះនេះពេកអូខេឥឡូវនេះគឺក្លិនឈ្ងុយបានមកដល់ហើយបងប្អូនទាំងអស់គ្នាតែសំខាន់ពេលដែលយើងញ៉ាំបាយមិញយើងមានម្រះព្រៅបាទឥឡូវនេះបងមានបាយបាទបន្តមកយើងចង់ឲ្យវាចាត់ជាតិជាមួយនឹងបកគាយើងដាក់ថែមម្សៅឆាម្សៅឆាបន្តិចបងអូខេបាទដាក់ម្សៅឆាឲ្យចាប់ជាតិចូលគ្នាបងមិនមែនចង់ឲ្យទឹកវាខាប់ទេណាវាកាប់ខាប់ហើយវាឲ្យជាតិដាក់ចាប់ជាតិចូលគ្នាមិនដាក់ទៅព្រោះអស់វិញហើយជាតិអូខេបន្តមកគឺម្រះព្រៅអូឈ្ងុយមែនតើបាទច
ុំមកថាយើងធ្លាប់តែទៅហាងឃើញចុងភៅដែលគាត់ធ្វើមើលទៅឆ្ងាញ់មែនតើធ្វើនៅផ្ទះអាចឆ្ងាញ់សោះអញ្ចឹងបងប្អូនទស្សនាកម្មវិធី Yummy Mission យករូបមន្តនៅក្នុងការធ្វើម្ហូបពីចុងភៅជំនាញរបស់យើងព្រោះចុងភៅនេះហើយដែលធ្វើមុខម្ហូបឆ្ងាញ់នៅ Best Food សម្រាប់បងប្អូនទាំងអស់គ្នាមិនមែនគាត់តែទស្សនាថាពួកយើងធ្វើបេសកកម្មដើម្បីទទួលភោគទេគឺចែករំលែកទាំងការរបៀបធ្វើមិនដូចជាដូចអីចឹងបាទអូខេយើងយកអូបាទមានស្លឹកឈូកនេះគឺជាស្លឹកឈូកបែបកាប់មួយហើយសក់ពីរបីចឹងចុះយ៉ាងដូសៃដាក់លើចេះមែនបាទបាទនេះគេដាក់ដាក់ខ្លួនដាក់ជ្រៀងអូមកឆៃហ៎ជឿយើងមិនមែនចុងភៅណាគាត់តែគេមើលគេដឹងណាអូខេដាក់បាទបែបនេះល្អតើនៅពេលដែលយើងប្រើស្លឹកឈូកគេហៅថាធម្មជាតិបាទខ្ញុំគាត់និយាយកថាការពីគាត់ក្មេងនេះគឺគាត់ចូលចិត្តភីច្រើនគឺញ៉ាំទៅដាក់ព្រើនឹងស្លឹកឈូកដែរស្អីគឺមានចិញ្ចៀតជួយហើយញ៉ាំទៅគឺសុខភាពល្អជួយសម្រស់ឲ្យកាន់តែស្អាតអូលឿនល្អបាទតាមពិតការប្រើប្រាស់ជាមួយនឹងស្លឹកឈូកគឺកាត់បន្ថយផង់ផ្លាស្ទិកដែរបាទអញ្ចឹងសូមរសារចុងភៅដែរប្រើប្រាស់នៅស្លឹកឈូកជំនួសឲ្យថង់ផ្លាស្ទិកបាទដាក់ពងទាជៀនមួយមកនៅចាំបាយមួយទៀតអូហូបាទសរសើរចុងភៅយើងឃើញរបៀបយ៉ាំមាន mission ដៃយើងមកបងចង់ឧទាហរណ៍ Best Food ហ្នឹងយើងបើមិនត្រូវប្រើស្លឹកឈូកអញ្ចឹងបាទអញ្ចឹងយើងទិញបងមួយដើម្បីដាំដើម្បីយកស្លឹកឈូកឬក៏មិនទិញទេថាអូបាយម្ដងអូខេបាទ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 ចំនួនហ្នឹងបានវាអីណាទីករណីចិត្តទៀងយកដែរគីឡូ6អូតែសិនជិះនេះបងអូសាច់ញាតិដល់ណាសាច់ញាតិមកសុំពីចាំផ្ញើម៉ែម៉ែញ៉ាំហត់បងបាទគីឡូបន្លែគីឡូ6បាទស្គាល់ស្គាល់ស្គាល់ទាំងអស់បាទជួយទៅតែនំតិចមកបាទអត់ដាក់ទឹកទៅអូខេអានេះគេតែចឹងតាមប៉ុនមកនៅទៀងខ្ញុំដាក់តែចានធម្មតាបាទបាទធម្មតានៅហាងគេត្រូវការតាក់ទីមករីរាល់ហើយក៏សមាលើកឡើងដើម្បីបង្ហាញចាស់សិជនបាទរីរាល់ហើយផាត់កផោដែលចំណាយពេលត្រឹមតែ5នាទីតែប៉ុណ្ណោះគឺរសជាតិឆ្ងាញ់ណាស់ផាត់កផោគ្រឿងសមុទ្របាទប៉ុណ្ណេះគឺអាចគប់ចិត្តស្វាមីបានម្សិលមិញនារីមានផ្ទះទាំងអស់អាចចំអិននៅក្នុងហូបរបស់ឆាននេះសម្រាប់ក្រុមគ្រួសាររបស់យើងបាទអូខេអរគុណច្រើនដល់បងប្អូនទាំងអស់គ្នានេះគឺជាវិធីសាស្ត្រនៅក្នុងការចំអិនផាត់កផោពីក្រុមគ្រួសារជំនាញនៅឯបែបស្ទូឌីយោនេះតែជួបជាមួយនឹងការធ្វើមុខម្ហូបពិសេសមួយទៀតនៅក្នុងបែបហូបសំជើញយកអរគុណពេលនេះពួកយើងទាំង3នាក់ក៏បង្ហាញអារម្មណ៍ទស្សនិកជនមកយល់ដឹងចាស់អំពីការប្រឡាក់មន់ពួកផងដែរចា៎បាទបាយមីនេះគឺរសជាតិឆ្ងាញ់មែនតើអញ្ចឹងបងប្អូនប្រហែលចង់ឡងថាតើនៅ Best Food នឹងក៏ប្រឡាក់បែបណាបាយមានរសជាតិឆ្ងាញ់បងជួយចែករំលែកវិធីសាស្ត្រក្នុងការប្រឡាក់ទេបងណាមានអីខ្លះបងបាទបាទនិយាយទៅមុនដំបូងមុនប្រឡាក់មន់ពួកនេះយើងត្រូវបុកគ្រឿងវាសិនបាទគ្រឿងវាមានម្ដេងស្លឹកក្រូចសើចបាទហើយខ្ទឹមសហើយជាពិសេសគឺម្រេចខ្ចីបាទអូបាទម្រេចខ្ចីដែលយើងបាទដែលយើងពេលយើងញ៉ាំអាំងពីលើយើងឃើញម្រេចខ្ចីហ្នឹងណាបាទអូខេត្រង់ត្រង់បាទត្រង់ហ្នឹងបាទចឹងលើតែសៀមរាបពីសបងក្រងបាទអរគុណចាំមកថាតតែអ្នកជំនាញក៏ប្រាប់បានច្បាស់ចឹងទស្សនាកម្មជើងរបស់យើងបងប្អូននឹងបានពីវិធីសាស្ត្រក្នុងការចំអិនពីមេចុងភៅដល់ចំណានសុំជួយបងបាទនឹងបុកគ្រឿងកែបុកហ្នឹងកែបុកជួយបងកែបុកហ្នឹងមកយកបាននេះបងអាចទៅណាបុកកម្លាំងចឹងបុកព្រមមិនចង់នេះត្រូវបុកឲ្យម៉ត់ចូលគ្នាហ្មងបាទបាទអឺម៉ត់ទីហ្មងអូបាញ់បាញ់ម៉ត់ពេកទេហ្មងបាទកំពុងចេញក្រៅហើយបងមើលណាប៉ុណាអាចបានឥឡូវនេះសេងហូបកំពុងរសារល្បងហើយមិនដឹងថារសជាតិមិនទេតែសំខាន់គឺមានបងចុងភៅគាត់នៅជឿបង្កាត់បង្រៀនបាទបងមានជួយជំរុញទឹកចិត្តហ្មងដឹងថាខ្ញុំបុកហ្នឹងអាចដឹងរសជាតិមិនហ្មងអរេសំខាន់បងចុងភៅនេះដាក់បន្ទូបាទអត់ម៉ត់ទេប៉ុណ្ណាបងតិចទៀត
ប៉ុណ្ណឹងបានទេបងតិចទៀតបាទមានស្លឹកក្រូចសើចបាទឈ្ងុយមែនតើមានរំដេងមានខ្ទឹមសមានម្រេចខ្ចីប៉ុណ្ណឹងណាបាទអូខេបាទនេះគឺជាការបកគ្រឿងដើម្បីបងមានស្លឹកឈ្ងុយបាទបានអូខេបានបងបាទអូខេបាទអរិយអរិយទុកឲ្យបងនេះបាទបាទតោះមកយើងដាក់ចូលឆ្នាំងមួយមកអូខេអូគ្រឿងឈ្ងុយមែនតែនបាទក្នុងឆ្នាំងនឹងគ្រឿងទឹកខ្មៅខ្មៅគឺម្រេចខ្ចីដែលគាត់បុកចូលគ្នាហើយគឺឡើងទឹកពណ៌ខ្មៅអូមិនស្រួលបងដែរពិសេសមែនតែនក៏ដាក់មន់ស្រស់ចូលដែលយើងលាងហើយយើងពុះជា2បាទអូបាទមន់នឹងទៅហែកទៅធំហ្មងបាទបងនេះយើងអពុះជា2ហើយគាត់បងអាចវាកន្លែងណាខ្លះដើម្បីឲ្យវាឆាប់ឆ្អិនបងបើវាកផ្លូវផ្លូវបាទហើយនឹងស្លាបស្លាបបាទហើយនឹងចិត្តទ្រូងខ្លះដើម្បីឲ្យវាឆាប់ឆ្អិនអត់មានអារម្មណ៍ថាហាងមិនខូចខូចហ្មងមិនបាត់កោះបាត់ឆ្លើមបាត់ឆ្លើមទៅណាហើយបងកោះឆ្លើមចាស់សាច់ចង់ផឹងហ្មងចង់ផឹងឲ្យគាត់ថាតាមពិតអត់ដឹងឯនៅផ្សារឥឡូវគ្រឿងក្នុងគេលក់ផ្សេងគ្នាអត់ដូចវិញនេះទេបាទអូខេរួចរាល់ហើយគឺពេលដែលចាប់ដើមប្រឡាក់គឺបងគាត់ពាក់ស្រោមដៃដើម្បីបង្ហាញពីអនាម័យនេះជាចំណុចដ៏ល្អមួយយើងឃើញតាំងពីមុខតាំងពីអាវរបស់គាត់គឺធ្វើឲ្យយើងជឿជាក់ថាមកទីនេះមានអនាម័យបាទគ្រឿងពេលបុកប្រឡាក់ក៏ឈ្ងុយអាពេលអាំងហើយគាត់តែឈ្ងុយចាសំខាន់ជាតិមាសជាតិមាសហ្នឹងអាចគ្រប់សំនឹងរੂជាតិឆ្ងាញ់ហ្នឹងជួយជួយយកមកបាទបងអាប៉ាប៉ាបាទច្បាស់ហើយបានសັບយើងទុកយ៉ាងពេលប៉ុន្មានទើបយើងអាចអាំងបានហ្មងហើយជា10នាទីទៅ20ហើយជា10នាទីទៅ20នាទីអញ្ចឹងមកហាងជួយបងប្អូននេះគឺជាមន់ដែលបានប្រឡាក់រួចហើយបាទមើលទៅមិនតន់អាំងផងក៏ឃើញថាឈ្ងុយហើយអញ្ចឹងក្រោយពីប្រឡាក់ហើយទុករយៈពេល10នាទីយើងនឹងបើនៅស្គូមកមានម៉ាស៊ីន7អញ្ចឹងមើលទៅអាំងបានល្អអញ្ចឹងបងប្អូនដែលអត់មានម៉ាស៊ីន7គឺយើងអាចអាំងធម្មតាបានបាទអរគុណនេះគឺជាវិធីសាស្ត្រនៅក្នុងការប្រឡាក់សាច់មន់ឲ្យឆ្ងាញ់ដែលយើងយកទៅអាំងដូចឡែកបាញ់មិញយើងបានញ៉ាំជាមួយនឹងឆ្អឹងជំនីអាំងទោះមិនបងចង់ជំនីអាំងបាទឆ្អឹងជំនីយើងចំហុយវាបន្តិចមកវាអូបងឲ្យវាឆៅបាទមកឆៅក្នុងបាទសូមមើលទីបងគេចំអិនប៉ុណ្ណាអូបាទឆ្អឹងជំនីធំមែនទែនចំហុយដើម្បីងាយឆ្អិនតែសំខាន់ពេលដែលចំហុយហើយធំក្លិនឈ្ងុយមែនទែនបន្តមកទៀតយើងយកទៅអាំងអាំងយើងមានប្រឡាក់គ្រឿងលាបគ្រឿងអីទៀតទេបងលាបតែបងលាបអូហូបាទអរគុណបាទខ្ញុំសួរថាឆ្អឹងជំនីហ្នឹងមួយឆ្នាំវាលក់បានប៉ុន្មានគីឡូបាទឆ្នាំមួយឆ្នាំមួយឆ្នាំមួយឆ្នាំបាទណាសួរកូនឡើងឡើងលុបបានតែ70គីឡូដែរមកច្រើនណាស់ច្រើនបាទអញ្ចឹងអនាគតទៅយកគ្រូសាចុងភៅទៅយើងទី1យើងចំអិនចុងភៅឲ្យភរិយាញ៉ាំបានខ្ញុំថាប្តីចុងភៅខូចអញ្ចឹងពុនច្រើនអរគុណបងចុងភៅដែលបានចែកចម្លែកនូវវិធីសាស្ត្រដ៏ល្អនៅក្នុងការចំអិនថ្ងៃនេះយើងបាននូវវិធីសាស្ត្រនៅក្នុងការប្រឡាក់សាច់មន់សំខាន់ជាងគេជាមួយនឹងផាតផោវិធីសាស្ត្រឆាផាតផោសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលទស្សនាកម្មវិធីរបស់យើងនឹងទទួលបានបបសារល្អល្អមិនតន់ចប់ទេពីមុខនេះមិនតន់គ្រប់ដោយសារតែទស្សនជនចង់ដឹងពីវិធីសាស្ត្រធ្វើបបគ្រឿងសមុទ្រទៀតទៅខាងមុខទាំងអស់គ្នាអរគុណលាបងប្អូននេះ3នាក់ហ្មងហ្មងទៅចាអរគុណពេលនេះគឺពួកយើងនឹងចាបង្ហាញចំណុចពិសេសប្រចាំហាងនៅ Best Food ចាគឺបបបង្កងហើយនឹងមីបង្កងហើយនឹងមីសួរបង្កងផងដែរប៉ុន្តែឥឡូវនេះយើងជ្រើសរើសយកបបហើយនឹងមីបាទចាតាមតែខ្ញុំមើលឃើញណាបបគឺខាប់មែនតើហើយបងគាត់
ដាក់អាំងជាមួយចាក់ទឹកសុទ្ធទៅបាទទៅជាបបររាវបាទចំណែកមីវិញគឺគាត់អត់ស្រស់ឲ្យទន់ពេកទេព្រោះយើងនៅចាក់ទឹកសុទ្ធក្រៅពីលើទៀតហ្មងយើងក៏កម្ដៅទឹកសុទ្ធតាមទៀតដែរបាទទឹកសុទ្ធបងដាក់ពីឲ្យធ្វើចំអិនពីអីខ្លះបងយើងដាក់អីងាប់វាដើម្បីឲ្យមានទឹកសុទ្ធឆ្ងាញ់បាទខ្ញុំដាក់ទឹកឲ្យតែបន្លែចូលដាក់ឆ្អឹងមាន់អូចាំមើលចាំនិយាយថារសជាតិគឺមិនមែនយកតែពីសាច់ទេយកពីបន្លែដែរដើម្បីឲ្យមានរសជាតិឆ្ងាញ់បើតាមផ្សំគ្រឿងចេញជាទឹកសុបក្នុងយ៉ាំត្រូវអត់បងបាទវាផ្សំគ្រឿងម៉ាសាទៀតចេញទឹកសុបយ៉ាំគ្រឿងម៉ាសាទៀតបាទហើយពេលធ្វើទឹកសុបហើយទៅយើងដាក់ជាមួយមីឲ្យគ្រឿងផ្សំមានបន្លែបន្លែដែលបងស្រុះហើយមានស្វាយបូគោមានកួនបាទហើយមានសាច់បាទរីឯផ្នែកសាច់វិញបាទបាត់ចិញ្ច្រាំបាត់ចិញ្ច្រាំហើយបងទាបាទសាច់ចិញ្ច្រាំនេះយើងដាក់គ្រឿងនេះអត់បងឆាដាក់គ្រឿងឡំឡំបងអូឆាមែននេះបងបាទបាទអូខេបាទសាច់គ្រឿងច្រើនមុខប៉ុន្តែបើសិនបើបងប្អូនរបស់យើងគាត់ចូលចិត្តសាច់ណាមួយគាត់អាចធ្វើទៅតាមតម្រូវការគាត់បានបាទនេះក៏គាត់ចង់មកញ៉ាំគាត់ចង់កំងដាក់តែត្រឹមសាច់ចិញ្ច្រាំសុទ្ធក៏បានតែគឺតើសម្រាប់សុខភាពបងមានជំរើសច្រើននិងកំងថាត្រូវដាក់មួយណាអត់មួយណាអីក៏បានដែរត្រូវទៅលើអតិជនចាំមកថាបបោបើយើងដាំធម្មតាទុកយូរអញ្ចឹងសម្រាប់ទៀវក៏មកគឺរីងទៅជាទុនទុនចារីងអត់ឆ្នាំទៅពេលអញ្ចឹងទៅគេមានវិធីសាស្ត្រគឺគេបបោឲ្យខាប់ឲ្យខាប់ហើយបបោដល់ឡាយមកចាំដល់ឡាយទៅមកគឺគេដាក់ទឹកសុបចូលវាទៅជាបាទបបោយើងក៏បាននេះក៏បងដាក់ទឹកសុបចូលមកមើលទៅឃើញល្មមតែម្ដងទឹកសុបដូចពីតង់ទៅអត់ផងបាទអារាវមួយហើយតង់យ៉ាំមួយបាទសុបមាន2មែនទេបងធម្មតាមួយបងធម្មតាអូសាច់អារាវគឺសាច់អាំងអូសាច់អាំងបាទបានតោះមកក៏ដាក់មកក៏បងកកចូលវិញក្តាមគឺចុងក្រោយតែបង្កងក្តាមនេះអាំងឬមួយក៏ស្រស់បងហើយបង្កងអាំងក្តាមស្រស់ស្រស់បង្កងអាំងក្តាមស្រស់ហើយបានអត់ព្រមស្រស់ទាំងពីរបងក្តាមដាក់ទៅជាមួយទឹកសុបវាមានជាតិទឹកសុបអញ្ចឹងមានន័យថាទឹកសុបនេះស្ងោជាងក្តាមដែរបាទអូបាទអញ្ចឹងបើស្ងោថែមមានរបៀបថែមជាតិក្តាមទៀតបាទបែបនេះទេសជនមើលទៅគួរឲ្យចង់ញ៉ាំមែនទែនបងប្អូនអាចសាកល្បងធ្វើបានបាទបើសិនតែបាទអត់ទេកាន់បើសិនបងប្អូនខ្ជិលនៅក្នុងការធ្វើដោយសារគ្រឿងផ្សំច្រើនមក base food គឺបងចុងភៅធ្វើតាមបាទតាមចំណូលចិត្តរបស់បងប្អូនបាទអរគុណបងដែលបានចែករំលែកវិធីសាស្ត្រអរគុណអរគុណបងសុំសុំកាត់តិចបងអត់ចាប់អារម្មណ៍ទេទៅបងបងបាទហ៎ហ៎ហើយគេចាំគេអត់ចាប់អារម្មណ៍ទេមានមានចាប់អារម្មណ៍បងអត់ណាហើយមើលជានឹងជានមានដូចគ្នាសង្ស័យបងប្អូនឬក៏សង្សារគ្នាអ ah, ឺមនុស្សគេឆ្ងាញ់ណែធម្មតាមនុស្សប្រុសគេមានពាក់អញ្ជើញគ្រប់របស់គ្នាហ្នឹងបាទអញ្ជើញគ្រប់គ្នាបងប្អូនអ្នកញ៉ាំក៏ពាក់អញ្ជើញដែរណាបាទបាទអរគុណទេសជនដែលបានតាមទស្សនាកម្មវិធីរបស់យើងខ្ញុំអ្វីមិញបងប្អូនបានទស្សនាជាមួយនឹងការធ្វើបំហូបឆ្ងាញ់នៅក្នុង Best Food ហើយក៏បានបង្ហាញអំពីតិចនិចនៅក្នុងការចម្អិនពីកម្មវិធី Yummy Mission ផងដែរអរគុណដល់អ្នកទាំងអស់គ្នាដែលបានទស្សនានៅកម្មវិធីវេទកកម្មឆ្ងាញ់ក៏ដូចជា Yummy Mission នៅសប្តាហ៍នេះផងដែរចា៎ហើយបានសកម្មចាកម្មវិធីយ៉ាងមានមីសិនយើងឬក៏បេសកកម្មឆ្ងាញ់ឆ្ងាញ់ចាគឺមិនមែនជូនទស្សនិកជនចាមកត្រឹមតែមើលមុខម្ហូបដែលមានរសឆ្ងាញ់ទេអ្វីដែលសំខាន់គឺយើងអាចមានបទពិសោធន៍ជូនដល់ទស្សនិកជនដែលអាចធ្វើនៅផ្ទះបានផងដែរបាទមិនភ្លេចអរគុណដល់ Best Food ក៏ដូចជាចុងភៅនេះដែលមើលទៅគាត់ចិត្តល្អមែនទែនបើបានចែករំលែកពីវិធីសាស្ត្រនៅក្នុងការចម្អិននិយាយបានថាកម្រគេប្រាប់ពីតិចនេះធ្វើម្ហូបប៉ុន្តែនៅទីនេះគឺគាត់បានចូលរួមជាមួយនឹងកម្មវិធីរបស់យើងខ្ញុំសង្ឃឹមថាបងប្អូនដែលទស្សនាអាចយកបទពិសោធន៍ល្អៗនេះទៅសាកធ្វើខ្លួនឯងឬមួយក៏អញ្ជើញមកញ៉ាំផ្ទាល់នៅ Best Food ដែលមានទីតាំងបើសិនបើយើងជិះពីផ្លូវកម្ពុជាក្រោមដល់ Food Stop ធ្វើមុខមានស្តុកមួយគឺផ្លូវ261យើងបត់ស្ដាំបន្តិចមកដល់ផ្លូវ122យើងបត់ស្ដាំមកបន្តិចគឺបងប្អូននឹងបានឃើញ Best Food បាទហើយសូមកុំភ្លេចរាល់ការទទួលទានអាហារកុំភ្លេចយើងមាន Ovaltine ដែលញ៉ាំ Ovaltine រាល់ថ្ងៃដើម្បីសុខភាពរមងឆ្លួយហើយកុំភ្លេចធ្វើដំណើរស្វែងរកទីតាំងហូបឆ្ងាញ់យើងមាន City Hotel ដែលមានសេវា 4G អាចស្វែងរកទីតាំងគ្រប់ទីកន្លែងបាន
អរគុណពេលនេះពីកម្មវិធីយើងខ្ញុំសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយបងប្អូន bye bye